ោកគង់ភុករដ្ឋលេខាធិការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជាបានលើកឡើងថាបញ្ហាមីយ៉ាន់ម៉ានៅតែជាបញ្ហាអាទិភាពសម្រាប់អាស៊ានហើយសមាជិកអាស៊ានទាំងអស់គឺចង់បញ្ចប់បញ្ហានេះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានលោកកុងភុករដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថាបញ្ហាមីយ៉ាន់ម៉ានៅតែជាបញ្ហាអាទិភាពសម្រាប់អាស៊ានហើយអ្វីដែលសមាជិកអាស៊ានទាំងអស់ចង់បានគឺបញ្ចប់បញ្ហានេះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានការថ្លែងបែបនេះរបស់លោកធ្វើឡើងក្នុងវេទិកាពិភាក្សាក្រោមប្រធានបទគោលនយោបាយការបរទេសកម្ពុជាក្នុងបរិបទអាស៊ាននៅថ្ងៃទី12ខែមិថុនាឆ្នាំ2024ដែលបានរៀបចំឡើងដោយក្លឹបអ្នកកសិកម្មកម្ពុជាសហការជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលមានការចោទជាសំណួរឡើងដោយអ្នកកសិកម្មព័ត៌មានអំពីបញ្ហានយោបាយផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាលោកកុងភុកបានឆ្លើយតបពីចំហររបស់សមាជិកអាស៊ានទាំងអស់ដែលទាមទារឲ្យមានការដោះស្រាយបញ្ហានេះឲ្យកាន់តែឆាប់រហ័សខណៈដែលបញ្ហាចំនួនផ្ទៃក្នុងនេះបានផ្ទុះឡើងកាលពីអំឡុងឆ្នាំ2021ដោយការធ្វើរដ្ឋប្រហារទម្លាក់លោកស្រីអង្សានស៊ូជីពីតំណែងទីប្រឹក្សារដ្ឋមន្ត្រីជាន់ខ្ពស់រូបនេះបានលើកឡើងថានេះគឺជាបញ្ហាមួយដែលនាំឲ្យរាំងស្ទះដល់ការជំរុញការកសាងសហគមន៍អាស៊ានផងដែរយើងដឹងហើយថាពាក់ព័ន្ធនឹងរឿងមីយ៉ាន់ម៉ាប្រៀបបាននឹងរបៀបវិរៈមួយនៃកិច្ចប្រជុំអាស៊ានជាទៀងទាត់ទៅហើយប៉ុន្តែក៏មានការងារអតិភិបមួយចំនួនដែលមីយ៉ាន់ម៉ាក៏ចង់ចូលរួមផងដែរជាពិសេសការលើកកម្ពស់សេដ្ឋកិច្ចក្នុងតំបន់អាស៊ានលោកបានកោថាបញ្ហាស្មុគស្មាញនេះទាមទារពេលវេលាទាមទារការអត់ធ្មត់និងទាមទារអភិក្រមមួយប្រកបដោយភាពជាក់ស្ដែងនិយមចូលយើងដឹងថាមីយ៉ាន់ម៉ាជាប្រទេសមួយដែលដឹកនាំដោយរបបយោធាតាំងពីទទួលបានឯករាជ្យមកម្ល៉េះគឺ74ឆ្នាំហើយក្នុងខណៈដែលលោកស្រីអងសានស៊ូជីដឹកនាំរដ្ឋាភិបាលក៏មានចំណែករបស់យុធាផងដែរបានន័យថារបបនេះបានចាក់ឬសជ្រៅនៅក្នុងសង្គមហើយប្រវត្តិសាស្ត្រវប្បធម៌នយោបាយរបស់មីយ៉ាន់ម៉ាក៏ពិបាកស្ថានភាពទីក្នុងរបស់មីយ៉ាន់ម៉ាមាន120ក្រុមជនជាតិដែលក្នុងនោះមាន18ក្រុមប្រដាប់ដោយអាវុធហើយក្នុង18ក្រុមនោះមានតែ11ក្រុមទេដែលបានចុះហត្ថលេខាព្រមព្រៀងបទឈប់បាញ់ជាមួយនឹងរដ្ឋាភិបាល7ទៀតនៅបន្តហើយក្នុង7ក្រុមនោះមាន4ក្រុមខ្លាំងជាមួយគ្នានេះលោកកុងភុកបានសង្កត់ធ្ងន់ថាសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិនិងជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងហើយថាត្រូវតែរៀបចំគោលការណ៍អន្តរកាលមួយដែលត្រូវអនុវត្តពីប្រធានអាស៊ានមួយទៅប្រធានមួយដោយវាមានភាពចាំបាច់ដែលយើងត្រូវបង្កើតឲ្យមាននិរន្តរភាពនៅក្នុងការចូលរួមចំណែកជំរុញកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចសម្រាប់អាស៊ានដែលជាឯកសារយោងសំខាន់សម្រាប់ជួយមីយ៉ាន់ម៉ាដែលមានអនុម័តដោយកម្ពុជាក្នុងឆ្នាំ2022ខណៈដែលកម្ពុជាបានទទួលញញួរជាប្រធានអាស៊ានក្នុងនាមជាប្រធានអាស៊ានកាលពីឆ្នាំ2022កម្ពុជាបានប្រឹងប្រែងយ៉ាងខ្លាំងដើម្បីជួយដោះស្រាយវិបត្តិនយោបាយរបស់មីយ៉ាន់ម៉ាក្នុងនោះសម្ដេចតេជោហ៊ុនសែនក៏ធ្លាប់បានអញ្ជើញទៅទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាមួយលើកហើយលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក្នុងនាមជាបេសកជនពិសេសរបស់អាស៊ានបានធ្វើដំណើរទៅមីយ៉ាន់ម៉ាពីរលើកផងដែរ